ជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាដែលតែងតែតាមដានស្ដាប់សារព័ត៌មាន electronic.com ជាទីរាប់អានអរគុណណាស់ដែលលោកអ្នកចំណាយពេលបើកស្ដាប់កម្មវិធីវិទ្យុរបស់សារព័ត៌មាន .com នៅពេលនេះខ្ញុំបាទមុំពីទូជាអ្នករៀបចំកម្មវិធីព័ត៌មានសំជួលមេតិការព័ត៌មានសំខាន់សំខាន់ប្រចាំថ្ងៃប្រហោះទី24ខែមីនានេះរដ្ឋមន្ត្រីក្រសួងយុតិធធស្នើឲ្យចៅក្រមនិងព្រះរាជអាជ្ញាកែប្រែចរិតមិនល្អACU បន្តនីតិវិធីក្រោយលោកអោមយុនទៀងថាពិតជាសម្លេងអាដាមកឹមសុខានិងស្រីមុំរដ្ឋមន្ត្រីបរិស្ថានបំផុសគំនិតដាំដាំច័ន្ទគិរីដើម្បីកាត់បន្ថយកម្ដៅបរិយាកាសសម្រាប់ព័ត៌មានអន្តរជាតិចិនសន្យាផ្ដល់កម្ចីជាង 11,000 លានដុល្លារអាមេរិកដល់កម្ពុជានិងប្រទេសមេគង្គ4ផ្សេងទៀតក្រោយការវាយប្រហារនៅបេសិកប៉ូឡូញបដិសេធទទួលជនភៀសខ្លួនឥណ្ឌាបារម្ភថាចិនសង់មូលដ្ឋានយោធាថ្មីនៅប៉ាគីស្ថានសុចរិតភាពរួមទាំងក្រមសីលធម៌របស់ចៅក្រមនិងព្រះរាជអាជ្ញាគឺជាកត្តាដ៏សំខាន់ដើម្បីនាំមកនូវយុត្តិធម៌ក្នុងការជំនុំជម្រះក្តីជាងនេះទៅទៀតការពង្រឹងសេវាកម្មផ្នែករដ្ឋបាលនៅតាមតុលាការនីមួយៗក៏ជាចំណុចវិជ្ជមានដ៏សំខាន់ផងដែរក្នុងការបង្កើននូវជំនឿជឿជាក់របស់ប្រជាពលរដ្ឋលោកម៉ៅសុផាលំអិតព័ត៌មាននេះលោកអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុត្តិធម៌និងជាសមាជិកនៃឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមហាក់ដូចជាព្រួយបារម្ភចំពោះចៅក្រមនិងព្រះរាជអាជ្ញាមួយចំនួនដែលមានអត្តចរិតមិនគប្បីក្នុងការបំពេញវិជ្ជាជីវៈរបស់ខ្លួនស្របពេលដែលប្រជាពលរដ្ឋភាគច្រើនកំពុងតែទីទានតឡាការនិងមើលឃើញតឡាការកំភ្លឹកកង្វក់ដើម្បីរក្សាតម្លៃរបស់តឡាការនិងផ្ដល់ទំនុកចិត្តដល់ប្រជាពលរដ្ឋក្នុងការកាត់ក្តីលោកអង្គវងវឌ្ឍនាបានស្នើឲ្យចៅក្រមនិងព្រះរាជអាជ្ញាទាំងនោះផ្លាស់ប្តូរឥរិយាបថអវិជ្ជមានដែលត្រឡប់មកប្រកាន់ភ្ជាប់នូវក្រមសីលធម៌ឲ្យបានខ្ពង់ខ្ពស់រដ្ឋមន្ត្រីរុងនេះបានបន្ថែមថាអ្វីដែលលោកឡើងមិនមែនជាការទូន្មានដល់ចៅក្រមនិងព្រះរាជអាជ្ញានោះទេតែជាការស្នើសុំដើម្បីអភិវឌ្ឍប្រព័ន្ធយុត្តិធម៌នៅកម្ពុជាលោកបញ្ជាក់ដូចនេះថានេះមិនមែនជាការទូន្មានឡើយគ្រាន់តែជាសំណូមពរនឹងការក្រើនរំលឹកឲ្យចៅក្រមនិងព្រះរាជអាជ្ញាទាំងអស់យកចិត្តទុកដាក់ក្នុងគោលបំណងទទួលបានជោគជ័យក្នុងវិស័យតុលាការទាំងអស់គ្នាជាងនេះទៀតសមាជិកនៃឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមរូបនេះក៏បានមើលឃើញចំណុចខ្វះខាតជាច្រើនរបស់តុលាការក្នុងការផ្តល់សេវាផ្នែករដ្ឋបាលដល់ប្រជាពលរដ្ឋផងដែរលោកអង្គវងវឌ្ឍនាទទួលស្គាល់ថាកន្លងមកលោកមានការភ័ន្តច្រឡំដល់ធំមួយដោយយល់ថាមន្ត្រីរាជការនៅតាមតុលាការនីមួយៗបំពេញសេវាកម្មផ្នែករដ្ឋបាលជូនប្រជាពលរដ្ឋបានគ្រប់គ្រាន់តែការពិតនៅមានភាពខ្វះចន្លោះច្រើនណាស់ដូច្នេះលោកជំរឿនអប្រធានតុលាការនិងព្រះរាជអាជ្ញាទាំងអស់ពង្រឹងសេវាកម្មផ្នែករដ្ឋបាលជូនប្រជាពលរដ្ឋដើម្បីប្រសិទ្ធភាពការងារក្នុងប្រព័ន្ធតុលាការលោកបានលើកឡើងដូច្នេះថាលោកប្រហែលជាគិតលឿនពេកឬក៏យល់ច្រឡំដោយយល់ឃើញថាខ្លួនបានបំពេញរដ្ឋបាលតុលាការបានគ្រប់គ្រាន់តែជាការពិតនោះគឺនៅខ្វះខាតច្រើនណាស់លោកធ្លាប់គិតទៀតថាក្រឡាបញ្ជីនឹងមន្ត្រីរាជការដែលធ្វើការនៅតាមតុលាការនីមួយៗអាចបំពេញការងារផ្នែករដ្ឋបាលបានតែជាក់ស្ដែងពួកគេបំពេញបានតែ 40% ប៉ុណ្ណោះរដ្ឋមន្ត្រីរូបនេះបញ្ញាថាក្រសួងយុត្តិធម៌នឹងខិតខំដើម្បីជំរុញគុណភាពនៃសេវាកម្មផ្នែករដ្ឋបាលក្នុងតុលាការឲ្យបាន 60 ទៅ 70% ការថ្លែងរបស់លោកអង្គវងវឌ្ឍនាធ្វើឡើងក្នុងពិធីបើកសិក្ខាសាលាស្ដីពីក្រមសីលធម៌ជាក្រមនៅវិមានរដ្ឋចំការមូននេះពេលព្រឹកថ្ងៃទី24ខែមីនានេះឧត្តមក្រុងប្រសានៃអង្គចៅក្រមបានកោះហៅប្រធានតុលាការជាន់ទាបនិងព្រះរាជអាជ្ញាអមតុលាការជាន់ទាបទូទាំងប្រទេសចូលរួមក្នុងសិក្ខាសាលានេះដើម្បីពិភាក្សាពីបញ្ហាក្រមសីលធម៌នៃអង្គចៅក្រមក្នុងគោលបំណងពង្រឹងនូវប្រព័ន្ធយុត្តិធម៌នៅកម្ពុជាឲ្យកាន់តែប្រសើរឡើងសិក្ខាសាលានេះក៏មានការចូលរួមពីសំណាក់មន្ត្រីនៃអង្គការក្រៅរដ្ឋាភិបាលផងដែរពីខ្ញុំម៉ៅសុផាសាព័ត៌មានថ្មីថ្មី .com ព័ត៌មានជាតិជាបន្តទាក់ទងនឹងការធ្វើកសលវិច័យលើសម្លេងខ្សែអាត់របស់អាដាមកឹមសុខាដោយអង្គភាពប្រឆាំងអំពើពុករលួយប្រធានអង្គភាពប្រឆាំងអំពើពុករលួយលោកអោមយុនទៀងបានអះអាងថាសម្លេងខ្សែអាត់ដែលគេសង្ស័យថាជាសម្លេងរបស់អាដាមកឹមសុខានិងកញ្ញាស្រីមុំសាសងស្នេហាជាមួយគ្នាកន្លងមកនោះពិតជាសម្លេងនៃអ្នកទាំងពីរនេះពិតប្រាកដមែនក្នុងពិធីប្រកាសលទ្ធផលកសលវិច័យនៅព្រឹកនេះលោកអោមយុនទៀងបានប្រកាសថាក្រោយពីអង្គភាពប្រឆាំងអំពើពុករលួយធ្វើការវិភាគតាមលក្ខណៈបច្ចេកទេសរួចឃើញថាសម្លេងនៅក្នុងខ្សែអាត់នោះពិតជាសម្លេងរបស់អាដាមកឹមសុខានិងកញ្ញាស្រីមុំមែនលោកថាក្រុមការងាររបស់អង្គភាពលោកបានវិភាគទៅលើកម្រិតសម្លេងល្បឿនសម្លេងនិងសង្វាក់សម្លេងនៃខ្សែអាត់នោះគឺដូចនឹងសម្លេងអាដាមកឹមសុខានិងនារីស្រីមុំពិតមែនក្រោយពីអះអាងថាសម្លេងនោះពិតជាដូចសម្លេងអាដាមកឹមសុខានិងកញ្ញាស្រីមុំមែននោះ
លោកអោមយិនទៀងបញ្ជាក់ថាអង្គភាពប្រឆាំងអំពើពុករលួយនិងបន្តនីតិវិធីស៊ើបអង្កេតករណីនេះបន្តទៀតលោកលោកស្រីអ្នកនាងកញ្ញានៅពេលនេះលោកអ្នកកំពុងស្ដាប់កម្មវិធីវិទ្យុនៃសារព័ត៌មានថ្មីថ្មី .com ព័ត៌មានជាតិចុងក្រោយនៅថ្ងៃនេះនិយាយអំពីការបំផុសគំនិតមន្ត្រីបរិស្ថានឲ្យដាំដើមឈើតាមសាលាទូទាំងប្រទេសលោកសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានបានបំផុសគំនិតមន្ត្រីបរិស្ថាននិងថ្នាក់ដឹកនាំសាលាបឋមសិក្សានិងមជ្ឈមសិក្សាទូទាំងប្រទេសឲ្យចូលរួមដើមចន្ទគិរីឬដើមអំពិលបារាំងតាមសាលារៀនទូទាំងប្រទេសឲ្យបានច្រើនដើម្បីយកមកលុបជ្រកនិងកាត់បន្ថយកម្ដៅថ្ងៃបច្ចុប្បន្នលោករឿនភិរុនលំអិតព័ត៌មាននេះលោកសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានជឿជាក់ថាដើមចន្ទគិរីពិតជាប្រភេទដើមឈើមួយដ៏មានប្រយោជន៍ជួយបំលែងឧស្ម័នពុលកាបូនិកទៅជាឧស្ម័នអុកស៊ីសែនធម្មជាតិនិងជួយកាត់បន្ថយកម្ដៅក្នុងស្រទាប់បរិយាកាសហើយថាដើមឈើប្រភេទនេះងាយស្រួលក្នុងការដាំដុះបើធៀបនឹងដើមឈើប្រភេទដទៃលោកថ្លែងបែបនេះក្នុងសិក្ខាសាលាពិគ្រោះយោបល់ថ្នាក់ជាតិស្ដីពីគោលការណ៍ណែនាំសាលាមិត្តបរិស្ថាននៅកម្ពុជានៅថ្ងៃទី24មីនានេះក្នុងសាលប្រជុំក្រសួងបរិស្ថានលោកបន្តលើកឡើងថាលោកលីខ្វាន់យូបៃដាស្ថាបនិកប្រទេសសិង្ហបុរីក៏ធ្លាប់សុំដាំឈើប្រភេទនេះពីសម្ដេចព្រះបរមរតនកោដ្ឋនរោត្តមសីហនុយកទៅដាំដុះលម្អក្នុងសួនច្បារធម្មជាតិនិងតាមដងផ្លូវនានាប្រែក្លាយសិង្ហបុរីជាប្រទេសសម្បូរដាំឈើធម្មជាតិលើសពីនេះទៀតលោកបន្តថាដើមចន្ទគិរីដែលលោកលីខ្វាន់យូយកពីប្រទេសកម្ពុជាទៅសិង្ហបុរីនោះក៏បានក្លាយជាដើមឈើអត្តសញ្ញាណមួយប្រភេទរបស់សិង្ហបុរីបច្ចុប្បន្នដែរជាងនេះទៀតលោកសាយសំអាលបានជំរុញលោកគ្រូអ្នកគ្រូតាមសាលាបឋមសិក្សានិងមជ្ឈមសិក្សាទូទាំងប្រទេសត្រូវប្រគួតប្រជែងអប់រំកុមារលើកកម្ពស់បរិស្ថានការបែងចែកវិខ្ចប់សំរាមនិងការដាំដុះជីវៈចម្រុះនៅក្នុងសាលាជាដើមដើម្បីរួមចំណែកកាត់បន្ថយកម្ដៅនិងការបំពុលបរិស្ថានក្នុងសាលាក៏ដូចជាសហគមន៍ប្រកបដោយនិរន្តរភាពជាមួយគ្នាផងដែរលោកអឹមកុចរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានថ្លែងថាក្រសួងបាននឹងកំពុងប្រើវិធីសាស្ត្រអប់រំស្មារតីសិស្សានុសិស្សឲ្យចេះការពារបរិស្ថានតាមរយៈការអនុវត្តផ្ទាល់ក្នុងសាលារៀនបច្ចុប្បន្នហើយថាសកម្មភាពបរិស្ថានទាំងនោះរួមមានការដាំដើមឈើការសម្អាតសាលារៀនការញែកកាកសំណល់រឹងថង់ផ្លាស្ទិកការបង្កើតឡជីវៈឧស្ម័ននឹងការដំឡើងប្រព័ន្ធអគ្គិសនីដោយធម្មពលពន្លឺព្រះអាទិត្យជាដើមដើម្បីជួយការពារបរិស្ថានប្រកបដោយនិរន្តរភាពពីខ្ញុំរឿនភិរុនសារព័ត៌មានថ្មីថ្មី .com លោកលោកស្រីអ្នកនាងកញ្ញានៅពេលនេះលោកអ្នកកំពុងស្ដាប់កម្មវិធីវិទ្យុនៃសារព័ត៌មានថ្មីថ្មី .com យើងផ្ដើមព័ត៌មានអន្តរជាតិដែលនិយាយអំពីការផ្ដល់ប្រាក់កម្ចីរបស់ចិនជាង 11,000 លានដុល្លារអាមេរិកដល់ប្រទេសមេគង្គទាំង5កិច្ចប្រជុំកំពូលមេគង្គឡានឆាងលើកទី1បានប្រព្រឹត្តទៅដោយរលូននិងមានផ្លែផ្កាមេដឹកនាំទាំង6បានព្រមព្រៀងគ្នាលើចំណុចវិជ្ជមានជាច្រើនដើម្បីបង្កើនកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍសេដ្ឋកិច្ចឲ្យកាន់តែស៊ីជម្រៅរវាងភាគីពាក់ព័ន្ធរដ្ឋាភិបាលក្រុងពេកាំងបានប្រកាសផ្តល់កម្ចីជាង 11,000 លានដុល្លារអាមេរិកសម្រាប់ប្រទេសមេគង្គទាំង5លោកទេពអ៊ីវីសាលលំអិតព័ត៌មាននេះលោកនាយករដ្ឋមន្ត្រីចិនលីខាឈៀងបានប្រកាសថាចិននឹងផ្តល់កម្ចីប្រមាណ 11.54 លានដុល្លារសហរដ្ឋអាមេរិកដើម្បីគាំទ្រគម្រោងហេដ្ឋារចនាសម្ព័ន្ធនិងសមត្ថភាពក្នុងការផលិតក្នុងកិច្ចសហប្រតិបត្តិការជាមួយនឹងកម្ពុជាឡាវមីយ៉ាន់ម៉ាថៃនិងវៀតណាមសេចក្តីប្រកាសនេះធ្វើឡើងក្នុងឱកាសនៃកិច្ចប្រជុំកំពូលមេគង្គឡានឆាងលើកទី1ក្នុងខេត្តហៃណាននៃប្រទេសចិននៅថ្ងៃម្សិលមិញក្នុងឱកាសនៃកិច្ចប្រជុំកំពូលនោះដែរចិននិងប្រទេសអាស៊ានដែលនៅតាមដងទន្លេមេគង្គទាំង5ក៏បានព្រមព្រៀងលើគម្រោងនៃកិច្ចសហប្រតិបត្តិការស៊ីជម្រៅនិងការតភ្ជាប់គ្រប់ជ្រុងជ្រោយដែលរួមមានទាំងការតភ្ជាប់ខ្សែរថភ្លើងមហាវិថីផ្លូវទឹកកំពង់ផែនិងអាកាសចរស៊ីវិលផងដែរលោកនាយករដ្ឋមន្ត្រីថៃប្រយុទ្ធចន្ទរជាដែលជាសហប្រធាននៃកិច្ចប្រជុំកំពូលជាមួយនឹងលោកនាយករដ្ឋមន្ត្រីចិនលីកាឈៀងបានចាត់ទុកដំណើរការនៃកិច្ចប្រជុំប្រតិបត្តិការមេគង្គឡានឆានគឺជាទំព័រថ្មីនៃកិច្ចសហប្រតិបត្តិការនៃប្រទេសទាំង6ក្រៅពីកម្ចីដើម្បីទ្រទ្រង់គម្រោងសហប្រតិបត្តិការមេគង្គឡានឆានលោកលីក៏បានប្រកាសថាចិននឹងប្រើប្រាស់ចំនួនប្រមាណ200លានដុល្លារពីគម្រោងមូលនិធិសហប្រតិបត្តិការត្បូងត្បូងដើម្បីជួយប្រទេសទាំង5ដើម្បីជំរុញឲ្យប្រទេសទាំងនោះសម្រេចទិសដៅអង្គការសហប្រជាជាតិឆ្នាំ2030
កិច្ចប្រជុំមេកុងឡានឆាងលើកទី1ដែលប្រព្រឹត្តឡើងក្នុងទីក្រុងសានយ៉ាក្នុងខេត្តហៃណាននៃប្រទេសចិនក្រោមប្រធានបទការចែករំលែកទន្លេការចែករំលែកអនាគតមានការចូលរួមពីមេដឹកនាំកម្ពុជាចិននិងអាស៊ាន5ប្រទេសកិច្ចប្រជុំមានវត្តមានចូលរួមមានដូចជាលោកនាយករដ្ឋមន្ត្រីលីខេជាងសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនាយករដ្ឋមន្ត្រីឡាវថងស៊ីនថាមវងអនុប្រធានាធិបតីមីយ៉ាន់ម៉ាសៃម៉ុកខាំអបនាយករដ្ឋមន្ត្រីវៀតណាមផាមប៊ីងមីងនិងលោកនាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទអូជាកិច្ចសហប្រតិបត្តិការមេគង្គឡានឆានដែលមានប្រទេសពាក់ព័ន្ធដូចជាចិនកម្ពុជាឡាវមីយ៉ាន់ម៉ាថៃនិងវៀតណាមត្រូវបានស្នើឡើងក្នុងឆ្នាំ2014និងចាប់ផ្ដើមដំណើរការជាផ្លូវការក្នុងឆ្នាំ2015ទិសដៅអតិភិបនៃគម្រិតពុយផ្ដាំនេះផ្ដោតលើវិស័យរួមមានការផ្សារភ្ជាប់គ្នារវាងភាពជាដៃគូសមត្ថភាពផលិតកម្មសេដ្ឋកិច្ចឆ្លងដែនធនធានទឹកកសិកម្មនិងការបន្ថយភាពក្រីក្រផងដែរពីខ្ញុំទិបអ៊ីវីសាលសាព័ត៌មានថ្មីថ្មី .com ព័ត៌មានអន្តរជាតិចុងក្រោយទាក់ទងនឹងការមិនទទួលយកជនភៀសខ្លួនចូលប្រទេសប៉ូឡូញប៉ូឡូញនឹងមិនទទួលយកជនភៀសខ្លួនចំនួន 7,000 នាក់ដែលខ្លួនយល់ព្រមក្នុងការចរចាជាមួយសហភាពអឺរ៉ុបនោះទេនាយករដ្ឋមន្ត្រីប៉ូឡូញលោកស្រីបេតាហ្សីតឡូបានបញ្ជាក់ដូច្នេះបន្ទាប់ពីមានការវាយប្រហារនៅទីក្រុងប្រ៊ុយសែលរាជធានីបែលហ្សិកនៅថ្ងៃទី22ខែមីនាដែលបណ្តាលឲ្យមនុស្សប្រមាណ30នាក់បាត់បង់ជីវិតនិងជាច្រើនអ្នកផ្សេងទៀតរងរបួសលំដាប់ព័ត៌មាននេះដោយលោកតនច័ន្ទរិទ្ធិរាដោយព្រួយបារម្ភពីការវាយប្រហារដេកនៅបេសិកប៉ូឡូញនឹងមិនទទួលយកជនភៀសខ្លួននៅក្រោមកិច្ចព្រមព្រៀងជាមួយអឺរ៉ុបទេនេះគឺជាការលើកឡើងរបស់លោកស្រីបេតាស៊ីតឡូនាយករដ្ឋមន្ត្រីប៉ូឡូញដែលបានបញ្ជាក់ថាលោកស្រីមើលមិនឃើញពីលទ្ធភាពដែលប៉ូឡូញត្រូវទទួលយកជនភៀសខ្លួននោះទេនៅក្រោយការផ្ទុះនៅទីក្រុងប្រ៊ុយសែលដែលបានសម្លាប់មនុស្សជាច្រើនតាមរយៈការចរចាជាមួយសហភាពអឺរ៉ុបប៉ូឡូញនឹងទទួលយកជនភៀសខ្លួន400នាក់ក្នុងជំហានដំបូងនៅក្នុងឆ្នាំនេះខណៈចំនួនឯនៅសល់នឹងត្រូវទទួលបន្តទៀតនៅ3ឆ្នាំបន្តបន្ទាប់តាមពិតទៅពលរដ្ឋប៉ូឡូញមិនសូវជាសប្បាយចិត្តនឹងគម្រោងទទួលយកជនភៀសខ្លួនប្រមាណនោះទេនៅឆ្នាំ2015ពលរដ្ឋប៉ូឡូញបានធ្វើយុទ្ធនាការប្រឆាំងនឹងជនភៀសខ្លួននៅតាមដងផ្លូវនិងនៅតាមបណ្ដាញសង្គមដែលរៀបចំដោយក្រុមចលនាជាតិនិយមជាមួយគ្នានេះដែរនៅខែតុលាឆ្នាំមុនប្រធានាធិបតីប៉ូឡូញលោកអាន់សេកឌូដាក៏ធ្លាប់និយាយដែរថារដ្ឋាភិបាលគួរតែຈັດវិធានការដើម្បីការពារពលរដ្ឋពីជំងឺឆ្លងតាមរយៈជនភៀសខ្លួនបើតាមទូរទស្សន៍អាល់សាស៊ីរ៉ាមានជំងឺមួយចំនួនត្រូវបាននាំមកជាមួយនឹងជនភៀសខ្លួនដូចជាការឆ្លងជំងឺអាសន្នរោគនៅក្រិចនិងរោគមួលនៅទីក្រុងវីយ៉ែនជាដើមលើសពីនេះទៅទៀតបញ្ហាសន្តិសុខក៏ទំនងជាមូលហេតុនៅពីក្រោយការបដិសេធនេះដែរព្រោះការវាយប្រហារនៅទីក្រុងប៊ុយសែលបង្កើតជាមន្ទិលពីការពង្រឹងសន្តិសុខនៅអឺរ៉ុបនៅថ្ងៃទី22ខែមីនាអ្នកនាំពាក្យរដ្ឋាភិបាលប៉ូឡូញលោក Rafał Bochenik និយាយថាការវាយប្រហារនៅប៊ុយសែលជាសញ្ញាបង្ហាញថាប្រព័ន្ធសន្តិសុខអឺរ៉ុបមិនមានប្រសិទ្ធភាពទេដូច្នេះប៉ូឡូញមិនអាចទទួលយកជនភៀសខ្លួននៅពេលនេះបានទេអ្នកនាំពាក្យរូបនេះបន្ថែមទៀតថាមនុស្សដែលមកពីតំបន់មជ្ឈមបពានិងអាហ្វ្រិកខាងជើងគួរតែត្រួតពិនិត្យឲ្យបានច្បាស់លាស់ហើយឯកសារសម្គាល់អត្តសញ្ញាណរបស់ពួកគេក៏ត្រូវតែពិនិត្យឲ្យបានពីរដងផងដែរនេះគឺដោយសារតែកន្លងមកឯកសារទាំងនោះគឺខុសនិងមានការក្លែងបន្លំម្យ៉ាងទៀតលោកបូឆនិកក៏បញ្ជាក់ដែរថាបើសិនជាការគម្រាមកំហែងពីលំហជនភៀសខ្លួនមិនត្រូវបានលុបបំបាត់ទេរដ្ឋាភិបាលប៉ូឡូញនឹងនៅតែចាត់ទុកសវត្ថិភាពរបស់ប្រជាជនខ្លួនជារឿងសំខាន់ដដែលពីខ្ញុំតនចន្ទធារាសារព័ត៌មានថ្មីថ្មី .com បតសំភារអ្នកវិភាគនយោបាយចាស់វស្សាជាស្ត្រីមួយរូបគឺអ្នកស្រីជាវណ្ណាត់ចង់ឃើញយុវជននិងអ្នកនយោបាយខ្មែរយល់ដឹងឲ្យទូលាយពីលទ្ធិប្រជាធិបតេយ្យនិងគំនិតឲ្យបានខ្ពង់ខ្ពស់ជាងបច្ចុប្បន្ននៅក្នុងបទសម្ភាសជាមួយនិពន្ធនយោបាយរងសារព័ត៌មានថ្មីថ្មីអ្នកវិភាគវ័យ73ឆ្នាំរូបនេះស្នើឲ្យយុវជននិងអ្នកនយោបាយត្រូវអប់រំខ្លួនឲ្យខ្ពស់កុំគិតបែបរឿងកំពេចកំពុកហើយសម្លឹងមើលការងារធំធំក្នុងការកសាងប្រទេសជាតិដើម្បីបំរើប្រជាពលរដ្ឋឲ្យមានជីវភាពក្រាន់បើនិងរស់នៅដោយសេចក្តីថ្លៃថ្នូរអ្នកស្រីបញ្ជាក់ថាការកាត់រឿងកំពេចកំពុកវានឹងបង្កជាផ្នែកមួយនៃបញ្ហារបស់ជាតិជាបន្តសូមស្ដាប់បទសម្ភាសរវាងលោកជាធិរិទ្ធ
និងអ្នកស្រីជីវណាតដូចតទៅខ្ញុំជំរាបសួរអ្នកស្រីជីវណាតបាទចាសូមជំរាបសួរចាអ្នកស្រីអ្នកស្រីដឹងហើយថាយុវជនយើងជំនាន់ក្រោយនេះគឺជាទំពាំងស្នងរស្មីប៉ុន្តែអ្នកស្រីដែលជាអ្នកតាមដានស្ថានភាពនយោបាយស្ថានភាពសង្គមរឿងយុវជនតើអ្នកស្រីគិតថាអ្វីនាទីបច្ចុប្បន្ននេះបញ្ហាប្រឈមរបស់យុវជនយើងដែលនៅភាពអសកម្មឬក៏មិនអាចធ្វើបាននោះយុវជនយើងមានណោះគំនិតអសកម្មឬក៏បញ្ហាអ្វីបាទខ្ញុំថាបើជាធម្មជាតិយុវជនត្រូវអសកម្មក្នុងផ្នែកនយោបាយក្នុងផ្នែកសង្គមនេះអានេះជាធម្មជាតិណាពីព្រោះថានៅក្នុងការគ្រប់គ្រងរបស់ឪពុកម្ដាយបាយស្រាប់ផ្ទះស្រាប់ការរៀនសូត្រគិតទៅពីរៀនសូត្រឪពុកម្ដាយមិនសូវឲ្យកូនគិតពីអីផ្សេងទេម្ល៉ោះហើយមានតែយុវជនមួយចំនួនទេដែលជាពិសេសមានការងារឬក៏មានតំណែងជាមួយនឹងអង្គការមិនមែនរដ្ឋាភិបាលឬមួយក៏ចលនាយុវជនអីផ្សេងផ្សេងហ្នឹងណាដែលថាបំផុសបំផុលឲ្យមានសកម្មភាពយុវជនហ្នឹងខ្លះក៏មានសកម្មភាពខាងផ្នែកសង្គមខ្លះខាងផ្នែកនយោបាយអញ្ចឹងទៅហ្នឹងមួយចំនួនហ្នឹងម្ល៉ោះហើយខ្ញុំមើលទៅឃើញថាមានអ្នកដែលមិនបានគិតគូរហើយមានអ្នកដែលគិតគូរចា៎ជាបញ្ហាសំខាន់របស់ពួកគាត់ដែលគាត់ប្រឈមបច្ចុប្បន្នវិញកាលណាมันបានគិតគូរសោះអញ្ចឹងមានវាខ្វះការពិចារណាខ្លាំងខ្លែងចាលោកហើយបើសិនណាជាមានព្រឹត្តិការអីមួយហេតុការអ្វីមួយមកច្រើនតែស្លងទៅខាងនឹងតែម្ដងมันមានការខ្លាំងខ្លែងបានច្រើនព្រោះយើងអត់មានបទពិសោធន៍យើងអត់ទទួលខ្លួនយើងឲ្យគិតយ៉ាស្លងនឹងកាលណាបើគាត់ស្លងពេកគាត់មិនបានគិតច្រើនអាចងាយនឹងរងគ្រោះនឹងការបើប្រើប្រាស់ការបោកប្រាស់ពីអ្នកណាមួយឬក្រុមណាមួយបាក់ពួកណាមួយឬយ៉ាងម៉េចបាទបោកអានឹងម្យ៉ាងហើយម្យ៉ាងសូម្បីតែនៅស្ងៀមហ្នឹងក៏អាចជាបញ្ហាមួយដោយការខ្ញុំនៅពីជំនាន់នៃខ្ញុំនៅក្មេងដែរហ្នឹងណាអាយុជាង20ឆ្នាំ30ឆ្នាំហ្នឹងការដែលខ្ញុំនៅស្ងៀមហ្នឹងថាប្រទេសមានអ្នកដឹកនាំហើយមានប្រទេសមានអ្នកគ្រប់គ្រងហើយមានបរទេសគេជួយគិតពីរឿងខ្មែរហើយចេះតែទីពឹងលើអ្នកក្រៅរហូតអញ្ចឹងដល់ពេលចូលទៅខ្មែរក្រហមពួកបានតែបំភាក់ខ្លួនអាហ្នឹងអាចថាមិនមានចលនាទៅខាងណាហើយចេះតែទៅថាទៅល្អមកអីទៅអក្រក់វិញដូចខ្ញុំទៅសម័យខ្មែរក្រហមអញ្ចឹងចា៎វាមកប្រតិការធំអញ្ចឹងយើងមិនអាចថាយើងទៅធ្វើអីកើតទេក៏ប៉ុន្តែយ៉ាងហោចណាស់យើងទៅដែលយើងដឹងខ្លួនហើយខ្ញុំកាលខ្ញុំទៅខ្ញុំទៅដែលអត់ដឹងខ្លួនអត់ដឹងខ្លួនពីគ្រូថ្នាក់បែបមិនបើយើងនិយាយក្នុងបរិបទខ្មែរក្រហមមិនជាមានគ្រូថ្នាក់អីខុសគ្នាទេអ្នកដឹងក៏ប៉ុណ្ណឹងអ្នកមិនដឹងក៏ប៉ុណ្ណឹងទៅទាំងអស់ទៅគ្នាណាក៏ប៉ុន្តែការដែលថាទៅដែលដឹងខ្លួនយ៉ាងហោចណាស់ក៏យើងអស់ចិត្តហើយយើងដឹងថាយើងគិតត្រូវឬគិតខុសតែប៉ុណ្ណឹងចាកលែងមើលស្ថានភាពសង្គមយើងបច្ចុប្បន្នអ្នកស្រីតាក់ទងយុវជនក្រុមឧបមាដោយករណីលោកកឹមសុខាខ្សែអសម្លេងដែលគិតថាគាត់មានស្នេហាជាមួយស្ត្រីមានយុវជនមួយក្រុមនោះគាត់ដើរធ្វើតវ៉ាប្រឆាំងចង់ឲ្យឯកឧត្តមកឹមសុខាលោកកឹមសុខានឹងបកស្រាយហើយខ្ញុំកលែងមើលសង្គមខ្មែរបច្ចុប្បន្នវាសតមាន2ទាំងអស់យុវជននេះយុវជននោះបាក់ចង់និយាយថាវាបានខាញ់ពីនិន្នាការមួយដែលមនុស្សបែកបាក់គ្នាសំបីតែនៅកូរ៉េពលកោក៏មានពលកោនេះពលកោនោះនៅផ្សេងផ្សេងបើនិយាយថាវាឆ្លោះបញ្ចាំងអំពីភាពបែកផ្នែកឬក៏អាទាំងអស់ហ្នឹងវាជាភាពសាមញ្ញរបស់សង្គមទេឬក៏ដោយសារតែសង្គមយើងវាបង្រៀនឬក៏បែកហ្នឹងទៅធ្វើឲ្យយុវជនបែកហ្នឹងទី1វាជាបញ្ហាធម្មតាបញ្ហាសាមញ្ញនេះត្រូវតែបែកគ្នាអញ្ចឹងតើបែកគ្នាអញ្ចឹងបានគេហៅលទ្ធិចេតបតៃបើមានតែមួយហ្នឹងអានោះដូចកូរ៉េខាងជើងហើយចាម្ល៉ោះហើយវាជាធម្មតាជាសារជាតិជាធាតុពិតនៃលទ្ធិចេតបតៃខ្ញុំគិតអញ្ចឹងវិញខ្ញុំគិតថាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិពីប្រទេសមួយមួយខុសគ្នាច្រើនចាឧទាហរណ៍ដូចថារឿងអាដាមកឹងសុខាអញ្ចឹងបើសិនណាជាអ្នកណាផ្សេងក្រៅពីអាដាមកឹងសុខាក៏អត់មានហេតុការណ៍អីកើតឡើងដែរចាក៏ប៉ុន្តែកើតហេតុការណ៍ហ្នឹងបែកបាក់គ្នានោះដោយសារលោកកឹមសុខាអាដាមកឹមសុខាជាអាដាមកឹមសុខាហើយតួនាទីរបស់លោកនៅក្នុងគណៈបព្វប្រឆាំងតែប៉ុណ្្នឹងខ្ញុំមើលទៅឃើញតែប៉ុណ្្នឹងខ្ញុំច
ង់និយាយពីរឿងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិទៀតដែលខ្ញុំទៅនៅសុខសហរដ្ឋអាមេរិកហ្នឹងគ្រាន់ជាការប្រៀបធៀបទេមិនមែនចង់ឲ្យបានដូចគ្នាទេឧទាហរណ៍ថាមានអ្នកណាម្នាក់ទៅអង្គុយនៅកន្លែងទីសាធារណៈណាមួយអង្គុយលើកៅអីទៅហើយស្រែកជេរលោកបារ៉ាក់អូបាម៉ាទៅគំថាគាត់ជេរមួយថ្ងៃគាត់ជេរមួយអាទិត្យគាត់ប៉លីសអត់ធ្វើអីគាត់ទេបើសិនណាហើយគាត់មិនប៉ះពាល់ដល់ដូចថាការកកណែនស្ទះផ្លូវគេចុះឡើងអីណាហើយគាត់ជេរមួយសេរីទៅតើតើយើងធ្វើបាននេះនៅនឹងបើមានអ្នកណាម្នាក់មកអង្គុយកៅអីហើយស្រែកជេរសម្ដេចនាយកថាអាចស្រែកជេរបានប្រមាណទឹកទេអត់បានទេអានឹងមកពីយើងឲ្យតម្លៃទៅលើសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិស្រុកមួយយល់ឃើញថាអត់បានការអីទេធ្វើអីទៅទៅជាអីជាទៅគេមានតែលើកឲ្យប្រជាពលរដ្ឋគេនឹងហ៊ាននិយាយហ៊ានថាហ៊ានបញ្ចេញមតិទៅទៀតគេអត់ខ្វល់ទេមួយទៀតយើងយល់ឃើញថាទេប៉ះពាល់ដល់សិទ្ធិអ្នកនេះដល់សិទ្ធិអ្នកនោះអីអានឹងយើងបកស្រាយទៅតាមនឹងអញ្ចឹងហើយខ្ញុំចង់ឲ្យយុវជនយល់ឲ្យបានទលំទលាយអញ្ចឹងស្អាតបានយកយល់ទលំទលាយអញ្ចឹងថាម្នាក់ម្នាក់ដែលបកស្រាយសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិសិទ្ធិសេរីភាពបុគ្គលមួយមួយហ្នឹងយើងបកស្រាយយ៉ាងម៉េចយុវជនទាំងអស់គ្នាបកស្រាយយ៉ាងម៉េចហើយតើក្រុមមួយនៅតែដដើមទៅញុះញង់ជាមួយក្រុមមួយទៀតឬមួយក៏ដដើមទៅឈ្លោះគ្នាឬមួយក៏យើងមិនបាច់ធ្វើឲ្យសភាពការណ៍កាន់តែខ្លាំងក្លាទេប៉ុន្តែគាត់យើងយល់ថាថ្ងៃនេះយើងជិះសក់យើងអញ្ចឹងយើងខំប្រឆេះដាក់ភ្លើងដាក់អុសថែមឲ្យកាន់តែឆេះសតោទៅទៅឬមួយក៏យើងទុកថាឲ្យឆេះទៅអស់ពេលណាអស់ពេលហ្នឹងទៅអស់ខ្យល់ទៅអស់ទៅយ៉ាអឺដែលស្រីមើលក្នុងបរិបទនយោបាយខ្ញុំឃើញកន្លងមកពីច្រើនចូលចិត្តទៅអ្នកនយោបាយខ្មែរគាត់រៀងវាយប្រហារបុគ្គលគាត់យកចំចំគាត់បើថាមានបញ្ហាអីមួយគាត់ចូលចិត្តឆ្កឹះអានឹងឲ្យវាថែមដូចជាបញ្ហាបុគ្គលប៉ុន្តែគិតថាបញ្ហានឹងវាសំខាន់ជាងបញ្ហាប្រទេសជាតិបញ្ហាដូចករណីលោកកឹមសុខាលោកកឹមសុខាជាបញ្ហាដែលអាចថាវាជាបញ្ហាបុគ្គលប៉ុន្តែនិស្សិតដែលគេតវ៉ាគិតថាជារឿងគាត់ជាអ្នកតំណាងនេះប៉ុណ្ណាណីហេតុអីបានធ្វើរឿងអសិលធម៌ក៏ចង់ដឹងរឿងពិតបែបហ្នឹងប៉ុន្តែបើយើងនៅតែខ្មែរយើងខ្ញុំនិយាយទៅរួមវិញរឿងទៅចិត្តទៅវាយប្រហាបុគ្គលរឿងបុគ្គលរឿងអីសុខចិត្តទុកបញ្ហាចិត្តមួយដុំសិនហើយមកវាយឲ្យប្រជាប្រិយភាពរៀងរៀងខ្លួនទាំងវាយសម្ដេចហ៊ុនសែនវាយអាដាមកឹមសុខាវាយអាដាមសំទាំងទីទៅវិញទៅមកបែបហ្នឹងវាឆ្លោះបញ្ចាំងថាសង្គមយើងវានៅត្រូវការភាពបែបមួយទៀតដើម្បីឲ្យយើងរីកចម្រើនទៅមុខឬក៏យើងនៅតែបើនៅតែបែបហ្នឹងមិនអាចដើរតាមប្រទេសជិតខាងឬយ៉ាងណានេះអត់ថាយើងអប់រំខ្លួនយើងហ្នឹងឲ្យខ្ពស់ជាងហ្នឹងទៅឲ្យខ្ពស់នៅត្រឹមតែគេហៅស្បែកកំប៉ុងអង្គកំប៉ុងណាឲ្យផុតពីនឹងទៅឲ្យយើងសឡឹងមើលការងារធំធំក្នុងការកសាងប្រទេសជាតិមាតុភូមិហើយក្នុងការជួយបម្រើប្រជាពលរដ្ឋយ៉ាងម៉េចឲ្យបានលោកបានមានជីវភាពកាន់បើឲ្យមានរស់នៅដោយសក្តីថ្លៃថ្នូរយើងចង់អីនៃទិសដៅរបស់យើងទៅខាងនឹងវិញយើងចង់គោលដៅរបស់យើងទៅខាងនឹងវិញបេសកកម្មរបស់យើងក្នុងជីវិតនឹងតើយើងចង់បានអីយើងចង់ឃើញអីឬមួយក៏យើងនៅចង់កបិកបង្កអង្គកបង្កអត់បានការអីដែលជាផ្នែកមួយនៃបញ្ហាចា៎នយោបាយខ្មែរបច្ចុប្បន្នចាស់ចាស់ហ្នឹងអ្នកស្រីក៏ចាស់ដែរគិតថាគាត់នៅតែរៀងគិតបែបកបិកបង្កឬក៏គិតបែបយ៉ាងម៉េចឬក៏គាត់វិវត្តដែរប៉ុន្តែដោយសារតែអាភាពគាត់នៅអាបែបចាស់ហ្នឹងគាត់ធ្វើឲ្យគាត់នៅតែគិតបែបរឿងដដែលយ៉ាងម៉េចបាទគំនិតបែបចាស់នៅតែមានអញ្ចឹងប៉ុន្តែគ្រាន់ថាឃើញការវិវត្តរបស់យើងនិយាយពីភាគរយវិញឃើញថាភាគរយនៃការគិតទលំទលាយហ្នឹងវាមានមុនមកវារីកធំជាងមុនវាមិនចង្អៀតចង្អល់ដូចថា20ឆ្នាំមុន30ឆ្នាំមុនហ្នឹងណាវាមានការរីកធំទលំទលាយច្រើនដោយសារប្រទេសយើងចង់មិនចង់យើងចូលជាសមាជិកអាស៊ីអានហើយយើងបានចូលទៅក្នុងតំបន់ធំធំហើយយើងបានចូលអន្តរជាតិធំធំគឺដែលធ្វើឲ្យគំនិតយើងឃើញលំទលាយឃើញការដែលគេធ្វើនៅប្រទេសគេយ៉ាងម៉េចហើយយើងក៏បានរៀនសូត្រពីគេខ្លះៗយកមកកែលម្អរបស់យើងដែរចាឃើញថាឃើញតែមានហើយបញ្ហាអញ្ចឹងនៅតែមានរហូតម្ល៉េះហើយទាល់ថាយើងបើញជីងវិញថាធ្វើម៉េចឲ្យអ្នកដែលមានការដែលមានសិលធម៌គុណធម៌នឹងមានចំនួនកាន់តែធំទៅខំតំទៅយើងមិនអាចធ្វើឲ្យមនុស្សស្មើគ្នាទាំងអស់បានទេអ្នកដែលថាធ្វើអីមិនបានគិតឬក៏ធ្វើដោយខ្វះគុណធម៌សិលធម៌នៅតែមានអញ្ចឹងមិនគាត់ថាធ្វើម៉េច
កំឲ្យមួយប្រទៀងមួយទៅផុតហ្មងបើល្អប្រទៀងទៅផុតនឹងមិនអីទេខ្លាចតែមិនល្អប្រទៀងទៅផុតអានឹងនាំឲ្យសង្គមយើងនឹងវាមិនមែនជាសង្គមមួយរស់នៅដោយសុខដុមរមនាមិនមានមិនមែនជាប្រជាពលរដ្ឋរស់នៅក្នុងសេចក្តីថ្លៃថ្នូរទេពីព្រោះយើងវល់វាយប្រហាគ្នាទៅវិញទៅមកប្រើពាក្យសម្ដីអសន្តិរោះទៅលើគ្នាទៅវិញទៅមកអានឹងហើយដែលគេហៅថាអរដែលកម្ពីនឹងគ្នាទឹកឡើងត្រីស៊ីសមុទ្រទឹកហោចសមុទ្រទីត្រីនោះដែលសារយើងអត់ព្រមបំបត្តិអានឹងសោះយើងអត់ព្រមបំបត្តិចាមកហើយពាក្យនេះថាទឹកឡើងត្រីស៊ីសមុទ្រទឹកហោចសមុទ្រស៊ីត្រីនោះមិនមែនត្រឹមតែយកទៅកាប់សម្លាប់ដាក់គុកគេក៏ប៉ុណ្ណឹងទេប៉ុន្តែមានអរដែលវប្បធម៌ណាដែលថាជាវប្បធម៌មួយយើងគួរតែបោះបង់ចោលជាវប្បធម៌ខ្វះសីលធម៌ជាវប្បធម៌มันមានគុណធម៌អរគុណជំនាញនេះស្អីចាសូមអរគុណចាជំនាញនេះចាទស្សនៈអន្តរជាតិការកសាងមូលដ្ឋានទ័ពជើងទឹកនៅប្រទេសជីបូទីរបស់មហាយៈចិននៅតែជាមន្ទិលសង្ស័យសម្រាប់បណ្ដាប្រទេសលោកខាងលិចនិងមហាយៈអាស៊ីខាងត្បូងឥណ្ឌាចិនបកស្រាយជាថ្មីថាមូលដ្ឋានទ័ពទី1នៅអាហ្វ្រិកមិនមែនជាយុទ្ធសាស្ត្រពង្រីកអនុត្រភាពចិនឡើយតែវានឹងរួមចំណែកសំខាន់ក្នុងការថែរក្សាសន្តិសុខនិងសកម្មភាពមនុស្សធម៌អន្តរជាតិវាបង្កើតក្រមលក្ខខណ្ឌយុទ្ធសាស្ត្រសេដ្ឋកិច្ចផ្លូវសូត្រសមុទ្រថ្មីដែលជំរុញការផ្សារភ្ជាប់ពីចិនទៅប្រទេសអាស៊ីអាហ្វ្រិកនិងអឺរ៉ុបប៉ុណ្ណោះគេវាយតម្លៃថាចិនប្រហែលជានឹងស្វះស្វែងរកទីតាំងយុទ្ធសាស្ត្រផ្សេងដើម្បីសង់មូលដ្ឋានយោធាថ្មីបន្តទៀតតែឥណ្ឌាដែលមានចំនួនព្រំដែនជាមួយចិននិងជាមហាអំណាចតំបន់មួយដែរនោះកំពុងបារម្ភពីសកម្មភាពចិននេះដែរសូមស្ដាប់ការបកស្រាយរបស់លោកសៅផនីសៃដូចតទៅការចាប់ផ្ដើមសាងសង់មូលដ្ឋានទ័ពជើងទឹករបស់ចិននៅរដ្ឋអាហ្វ្រិកជីបូទីនៅតែជាមន្ទិលសង្ស័យសម្រាប់លោកខាងលិចគេថាចិនទំនងជាត្រៀមខ្លួនអនុវត្តយុទ្ធសាស្ត្រពង្រឹងនិងពង្រីកអនុត្រភាពរបស់ខ្លួនដើម្បីប្រឆាំងនឹងលោកខាងលិចតែចិនបានចេញមុខបដិសេធថាខ្លួនមិនដែលមានភិជ្ជតាឯណាទៅធ្វើបែបនោះឡើយគ្មានឡើយចេតនាប្រឆាំងអាមេរិកគ្មានឡើយចេតនាប្រឆាំងលោកខាងលិចផ្សេងទៀតហើយអ្វីដែលចិនកំពុងធ្វើគឺបំពេញតាមកាតព្វកិច្ចអន្តរជាតិដើម្បីដោះស្រាយបញ្ហាសន្តិសុខដែនសមុទ្រនិងសម្រួលដល់កិច្ចការមនុស្សធម៌អន្តរជាតិនិងចូលរួមដល់ការលើកស្ទួយការអភិវឌ្ឍជាសកលប៉ុណ្ណោះក្រៅពីលោកខាងលិច NDA នោះវិញក៏កំពុងយកចិត្តទុកដាក់តាមដានសកម្មភាពរបស់ចិនហើយមហាអំណាចអាស៊ីខាងត្បូងនេះខ្លាចថាចិននឹងសង់មូលដ្ឋានទ័ពថ្មីនៅប៉ាគីស្ថានវាជារឿងចម្លែកបន្តិចដែរនៅពេលដែលចិនចាប់ផ្ដើមចេញមុខបកស្រាយលើការបើកមូលដ្ឋានយោធានៅជីបូទីជាថ្មីម្ដងទៀតកាលពីថ្មីៗនេះយោងតាមទីភ្នាក់ងារព័ត៌មាន Reuters ចិនបានបកស្រាយនិងពន្យល់ដល់អ្នកការទូតបរទេសផ្សេងទៀតអំពីការបើកមូលដ្ឋានទ័ពនៅក្រៅប្រទេសនេះការបើកមូលដ្ឋានយោធាលើដំបងមិនមែនជាការពង្រីកអំណាចយោធានិងអនុត្រភាពរបស់ចិននោះឡើយអ្វីដែលចិនធ្វើគឺដើម្បីជួយរក្សាសវត្ថិភាពនាវាចរណ៍ពាណិជ្ជកម្មផ្លូវសមុទ្រពង្រឹងសមត្ថភាពដើម្បីឆ្លើយតបគ្រោះមហន្តរាយនិងរួមចំណែកក្នុងវិស័យមនុស្សធម៌អន្តរជាតិវាក៏ជាផ្នែកមួយនៃយុទ្ធសាស្ត្រជំរុញការផ្សារភ្ជាប់ពាណិជ្ជកម្មផ្លូវសូត្រសមុទ្រថ្មីដែលជួយបើកច្រករបៀងសេដ្ឋកិច្ចនិងបង្កើនការផ្សារភ្ជាប់ពាណិជ្ជកម្មសេដ្ឋកិច្ចរវាងមហាយៈចិនជាមួយបណ្ដាប្រទេសនានាលើពិភពលោកជាពិសេសប្រទេសតំបន់អាហ្វ្រិកនិងអឺរ៉ុបជាដើមតាមពិតទៅជីបូទីជារដ្ឋមួយក្រីក្រដែលមានព្រំដែនជាប់ប្រទេសសម្បូរចោលសមុទ្រសូម៉ាលីតែបើនិយាយពីទីតាំងភូមិសាស្ត្រវិញនោះវាពិតជាសំខាន់ណាស់ព្រោះវាស្ថិតនៅចន្លោះឈូងសមុទ្រអេដែននិងសមុទ្រក្រហមសូម្បីតែអាមេរិកនិងបារាំងក៏មានមូលដ្ឋានយោធារបស់ខ្លួនរួចទៅហើយនៅក្នុងទឹកដីជីបូទីនេះកាលណាបើចិនមានមូលដ្ឋានទ័ពជើងទឹកនៅទីនោះនាវាចម្បាំងនិងនាវាល្បាតរបស់ចិនអាចចេញចូលបានយ៉ាងងាយដើម្បីការពារនាវាដឹកប្រេងនិងនាវាដឹកទំនិញរបស់ចិនដែលធ្វើដំណើរពីមជ្ឈមបូព៌ាទៅកាន់មហាសមុទ្រឥណ្ឌានិងបន្តឆ្លងមកកាន់ប្រទេសចិនដោយសុវត្ថិភាពចិនបានបញ្ជាក់រួចទៅហើយថាមូលដ្ឋានទ័ពជើងទឹកនេះនឹងជួយពង្រឹងសកម្មភាពការពារសេរីភាពនាវាចរនិងសវត្ថិភាពនាវាពាណិជ្ជកម្មក្រោមយុទ្ធនាការប្រឆាំងចោរសមុទ្រដែលដឹកនាំដោយអង្គការសហប្រជាជាតិវានឹងងាយស្រួលនិងឆាប់រហ័សសម្រាប់ការអន្តរាគមន៍ពេលដែលនាវាចម្បាំងចិនអាចសម្ចតនៅមូលដ្ឋានរបស់ខ្លួននៅអាហ្វ្រិកយោងតាមរបាយការណ៍អង្គការសហប្រជាជាតិតាំងពីឆ្នាំ2008មកនាវាចម្បាំងចិន60គ្រឿងបានចូលរួមក្នុងប្រតិបត្តិការប្រឆាំងចោរសមុទ្ររួចទៅហើយ
បើតាមការលើកឡើងរបស់ចិនវាហាក់បីដូចជាផ្ទុយស្រឡះពីជំហរនិងសកម្មភាពរបស់ចិនបច្ចុប្បន្នក្នុងការដោះស្រាយបញ្ហាចំនួនជាមួយបណ្ដាភាគីពាក់ព័ន្ធជាពិសេសបញ្ហាសមុទ្រចិនខាងត្បូងនិងសមុទ្រចិនខាងកើតបញ្ហាសមុទ្រចិនខាងត្បូងកាន់តែក្តៅនៅពេលដែលចិនបន្តវាទីនិងធ្វើយុទ្ធពាណិជ្ជកម្មនៅតំបន់ចំនួនកន្លងមកហើយរយៈពេលប្រមាណឆ្នាំចុងក្រោយចិនប្រឹងប្រែងធ្វើទំនើបកម្មយោធានិងកសាងកម្លាំងទ័ពរបស់ខ្លួនឥតឈប់អាចថាទោះបីជាចិនថាខ្លួនគ្មានមហិច្ឆតាពុរិអត្តពលខ្លួនក៏ដោយចិនគ្រាន់តែមិនចង់ឲ្យគេឃើញថាអ្វីដែលខ្លួនកំពុងធ្វើបានបង្កផលប៉ះពាល់ដល់សន្តិសុខនិងសណ្ដាប់ធ្នាប់តំបន់និងពិភពលោកទាំងមូលប៉ុណ្ណោះក្រៅពីបង្កើនថវិកាយោធាចិនក៏បានព្យាយាមផលិតសភាវុធយុទ្ធសាស្ត្រជាច្រើនជាពិសេសនាវាដឹកយន្តហោះចម្បាំងដើម្បីសម្រួលដល់ប្រតិបត្តិការយោធានៅក្រៅប្រទេសផងដោយឡែកចិនក៏បានបង្ហាញពីបំណងចង់សង់មូលដ្ឋានយោធាបន្ថែមទៀតបន្ទាប់ពីជីបូទីដែរគេមិនទាន់ដឹងច្បាស់ថាចិននឹងជ្រើសរើសយកតំបន់ណាទេដើម្បីដាក់ទ័ពរបស់ខ្លួនបន្ថែមទៀតនោះប៉ុន្តែសកម្មភាពរបស់ចិននៅពេលនេះមិនត្រឹមតែធ្វើឲ្យលោកខាងលិចទេដែលកើតទុក្ខសូម្បីតែឥណ្ឌាក៏ព្រួយបារម្ភខ្លាំងដែរចំពោះការសាងសង់មូលដ្ឋានទ័ពរបស់ចិននៅក្រៅប្រទេសហើយឥណ្ឌាក៏រំពឹងថាចិននឹងអាចប្រឹងឥទ្ធិពលដល់តំបន់ដែលខ្លួនកំពុងកាន់កាប់ទៀតឥណ្ឌាព្រួយថាចិននឹងប្រើប្រាស់យុទ្ធសាស្ត្រខ្សែគុជដោយជ្រើសរើសប្រទេសមួយចំនួនទៀតដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយចិនស្រាប់ដូចជាបង់ក្លាដេសមីយ៉ាន់ម៉ានិងស្រីលង្កាជាដើមដើម្បីដាក់មូលដ្ឋានទ័ពរបស់ខ្លួនយោងតាមរបាយការណ៍វិទ្យាស្ថានសិក្សាការពារជាតិរបស់ឥណ្ឌាដែលស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលដេលីចិនអាចនឹងជ្រើសរើសយកកំពង់ផែប៉ាគីស្ថានខ្វាដាដើម្បីបង្កើតមូលដ្ឋានទ័ពជើងទឹករបស់ខ្លួនទំនាក់ទំនងជិតស្និទ្ធរវាងចិននិងប៉ាគីស្ថានបានធ្វើឲ្យឥណ្ឌាដាក់ការសង្ស័យបែបនេះរបាយការណ៍ដដែលវាតម្លៃថាបើចិនសង់មូលដ្ឋានទ័ពនៅប៉ាគីស្ថានមែនវាជាគ្រោះថ្នាក់សម្រាប់ឥណ្ឌាជាពិសេសកងទ័ពជើងទឹករបស់មហាអំណាចអាស៊ីខាងត្បូងនេះនាពេលអនាគតតែម្ដងពីខ្ញុំសាវផននិស័យសារព័ត៌មានថ្មីថ្មី .com លោកលោកស្រីអ្នកនាងកញ្ញាកម្មវិធី Visual Online នៃសារព័ត៌មានអេឡិចត្រូនិកថ្មីថ្មី .com នៅពេលនេះបានមកដល់ទីបញ្ចប់ហើយខ្ញុំបាទអ្នករៀបចំកម្មវិធីសូមអរគុណលោកអ្នកដែលបានចំណាយពេលតាមដានស្ដាប់កម្មវិធី Visual របស់យើងខ្ញុំនៅពេលនេះខ្ញុំបាទមុំពីទូសូមអរគុណសូមជម្រាបលា Connect MC គ្រប់មានលក់សម្លៀកបំពាក់ទាន់សម័យកាបូបស្បែកជើងគ្រប់ប្រភេទនិងគ្រឿងអលង្ការស្រស់ស្អាតស៊ីវិល័យដែលបាននាំចូលពីបរទេសដូចជាថៃម៉ាឡេស៊ីចិនហុងកុងកូរ៉េខាងត្បូងនិងឥណ្ឌាដែលមានគុណភាពខ្ពស់និងតម្លៃសមរម្យព័ត៌មានលម្អិតសូមទំនាក់ទំនងអាស័យដ្ឋានផ្ទះលេខ50ផ្លូវលេខ368ភ្នំពេញទូរស័ព្ទលេខ017 507 507 087 507 507 Connect MC គ្រប់Connect MC Group Connect MC Group Connect MC Group